សមត្ថកិច្ចកំពុងស្រាវជ្រាវជនបំពុលសង្គម អែម ពិសិដ្ឋ បង្កើតព័ត៌មានមិនពិត ញុះញង់ឲ្យប្រជាពលរដ្ឋស្អប់រាជរដ្ឋាភិបាល។ អ្នកនាំពាក្យនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានចេញបំភ្លឺព័ត៌មានជូនសាធារណជនឲ្យបានជ្រាបថា ថ្មីៗនេះមានករណី TikTok មួយឈ្មោះ អាមី រីឆាត 310 និងករណី Facebook ឈ្មោះ ពិសិដ្ឋ PGM បានផលិតនិងបង្ហោះវីដេអូដែលមានខ្លឹមសារញុះញង់រើសអើង បង្កើតព័ត៌មានមិនពិត ធ្វើឲ្យសាធារណជនមានការយល់ច្រឡំ ហើយបំបាក់ទឹកចិត្តកងទ័ព ដោយក្រុងឯកសណ្ឋានកងទ័ពក្លែងក្លាយខុសច្បាប់។ នៅក្នុងសេចក្តីប្រកាសព័ត៌មានបានឲ្យដឹងថា បុគ្គលដែលសម្ដែងក្រុងឯកសណ្ឋានកងទ័ពក្លែងក្លាយខុសច្បាប់មានឈ្មោះ អែម ពិសិដ្ឋ ភេទប្រុស អាយុ 37 ឆ្នាំ មុខរបរជាសកម្មជនគណបក្សប្រឆាំង ដែលមានតួនាទីជាប្រធានបណ្ដាញយុវជនកម្ពុជាជាសកល ប្រចាំប្រទេសថៃ។ បុគ្គលរូបនេះមានដើមកំណើតនៅភូមិចំការដូង ឃុំចំការដូង ស្រុកចំការលើ ខេត្តកំពង់ចាម បច្ចុប្បន្នស្នាក់នៅក្នុងប្រទេសថៃ ដែលតែងតែប្រើប្រាស់បណ្ដាញសង្គមផ្សព្វផ្សាយបង្ហោះខ្លឹមសារប្រឌិតអវិជ្ជមានជាច្រើន ក្នុងគោលដៅប្រឆាំងរាជរដ្ឋាភិបាលកម្ពុជា។ អ្នកនាំពាក្យនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញអំពាវនាវដល់សាធារណជនមេត្តាវិភាគពិចារណាឲ្យបានគ្រប់ជ្រុងជ្រោយមុននឹងសម្រេចចិត្តចូលរួមមតិយោបល់ណាមួយ ចំពោះការបង្ហោះព័ត៌មានដែលគ្មានប្រភពច្បាស់លាស់ដោយករណីចំពោះបុគ្គលរូបនេះ។ ជាថ្មីម្ដងទៀត ប្រជាពលរដ្ឋទាំងអស់គប្បីទទួលព័ត៌មានពិតប្រាកដចេញផ្សាយដោយរាជរដ្ឋាភិបាលកម្ពុជា និងក្រសួងការពារជាតិ ជាពិសេសត្រូវរក្សាភាពស្ងៀមស្ងាត់ ត្រូវជឿជាក់លើការដឹកនាំរបស់រាជរដ្ឋាភិបាលកម្ពុជា ជុំវិញការដោះស្រាយបញ្ហាព្រំដែនរវាងកម្ពុជានិងថៃ។